ខ្ញុំបាទឈ្មោះឈិតម៉ាប់ជាប្រធានសហគមន៍ទំនើបនៃស្រុកស្រុកស្រុកប៉ណន់ពីដើមមិញលើកទីចកាលទី1ខ្ញុំប្រើសាកល្បងឯងដល់ពេលឃើញល្អខ្ញុំប្រើមួយចកានេះឃើញល្អខ្លាំងដល់នេះវាមានគុណភាពខ្លាំងមែនទែនដល់ខ្ញុំប្រើជីនេះទៅឃើញវាល្អនិយាយទៅវាល្អហួសពីការស្មានជីនេះតែខ្ញុំប្រើចកាមុនដំបូងខ្ញុំតែជឿគាត់100%ដល់ពេលខ្ញុំយកឃើញល្អពីចកាទី1មកដល់ចកាខ្ញុំទិញមកប្រើប្រាស់អញ្ចឹងឃើញល្អមែនទែនល្អល្អស្មើឡើយអត់មានថាកន្លែងតាណាដូចវាអត់ណាឃើញថាវាល្អខ្លាំងមែនទែនដល់ហើយសត្វអិតក៏អត់សូវមានមកបំផ្លាញដែរនេះខ្ញុំចាំបាញ់ថ្នាំសម្រាប់សត្វអិតតាម្ដងឬក៏ពីរដងប៉ុណ្្នឹងឯងអត់មានសត្វមកបំផ្លាញច្រើនច្រើនដល់ដំណាំទំព័រដំណាំស្អីប៉ោបខ្ញុំឃើញល្អខ្លាំងទេទាំងថៃវិញនេះខ្ញុំពីដើមវិញខ្ញុំប្រើជីគីមីដូចដល់អញ្ចឹងដល់ពេលខ្ញុំបានប្រើត្រាប់បាតមកចការនេះឃើញល្អខ្លាំងជាងចការមុនដល់ខ្ញុំខ្ញុំប្រើតាំងពេលវេលាមុនដំបូងខ្ញុំប្រើសារលបងវាអត់តដល់តម្រូវការទៅត្រូវប្រើនេះខ្ញុំប្រើតាំងពីវគ្គមុនដំបូងខ្ញុំយកមកត្រាប់បាតឃើញល្អមែនទែនបណ្ដោយល្អទាំងអស់អត់មានថាគុំណាមួយថាមិនមានអន់ទេឃើញល្អស្មើដោយក៏ខ្ញុំមានដល់ពេលនេះខ្ញុំមានភាពជឿជាក់លើក្រុមហ៊ុនជីវីរៈប៊ុនថាមនេះជីស្រីរៀងនេះខ្ញុំមានភាពជឿជាក់មែនទែនដោយសារខ្ញុំធ្វើការសាកល្បងម្ដងហើយដល់ពេលខ្ញុំឃើញល្អក៏ខ្ញុំទិញមកប្រើមួយចការនេះឃើញល្អខ្លាំងជាងមុនទៀតមួយចការនេះដូចបងប្អូនឃើញស្រាប់ហើយមើលបន្លែខ្ញុំល្អទាំងអស់ឡើយអត់មានថាខ្លាញ់តាណាមួយអន់នេះស្បៃក្តោបនេះបាទចុងក្រោយខ្ញុំសូមអរគុណដែរដែលក្រុមហ៊ុនវាមិនបានដែរដែលគាត់បានណែនាំហើយបុគ្គលិកគាត់ចោះមកផ្ទាល់